One again now we continue on unit 7 future plans so now everyone you can open your student book altogether on page 64 and we go on let's read so now look at section a listen point and say now today we're going to learn about sound phonics the two sounds xiu qua. kwa tw twa tw you can practice more with the video in the link in the description below or you can go to check your audio uh cd to understand more how the way of the sound going to be ចឹងកូនទាំងអស់គ្នាអាចស្ដាប់ sound Q U N T W នៅ link ខាងក្រោម letters <coughs> ដែរឲ្យកូនទាំងអស់គ្នាអាចចុចមើលតបន្តទៅណាដើម្បីសិក្សាពី Q U N T W sound នៃការច្បាស់ហើយឬក៏អ្នកទាំងអស់គ្នាអាចស្ដាប់ទៅនឹង audio script របស់សភៅផ្តឲ្យការច្បាស់ឥឡូវយើងទៅសិក្សាពាក្យទាំងអស់គ្នាវិញជាមួយនឹងការបកប្រែតែម្ដង So now first chew you quote qua quail so the word quail យើងបកខ្មែរថាភួយ quelt quelt question question ជេ question នឹងបកថាសំនួរណា question នឹងបកថាសំណួរ queen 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 នឹងយើងបកថាម្ចាស់ស្ដេចម្ចាស់ស្រ្តី continue t w two two twins twins twin នឹងយើងបកថាកូនកូនភ្លោះ12 12 12នឹងយើងបកថាលេខ10លេខ12 20 20យើងបកថាលេខលេខ20 So you need to practice more listen and you need to read along with the way of the sound phonics going to be about Yu and tw. Now everyone continue all together to the section B. So in section B you are going to learn about chan and the song how the way of the tw and qiu Yu uh, we we'll are going to be sound ជាងនៅក្នុង section b នេះតែពួកគ្នានឹងសិក្សាអំពី tw ហើយរឿង q u តើវាបញ្ចេញសំឡេងបែបម៉េចឲ្យកាន់តែច្បាស់នៅពេលដែលយើងរៀននៅក្នុងបទចម្រៀង so b listen point and chant the dwelling twins តើពួកគ្នាតើពាក្យ dwelling នឹងមានន័យថាម៉េចទៅលើចំណងជើងជាង dwelling នេះយើងតាពាក្យវាជា verb បកថា will will let's go will ណា look at the twins twist and turn twist ហើយនឹងពាក្យថា turn turn នឹងយើងបកថាបែតែបើសិនជាគណៈពាក្យជា verb វិញយើងបកអមែនចា verb ហ្នឹងចង់សម្ដៅថាពាក្យនៃមួយទេបកថាបដូរទិសដៅចឹងមិនថា turn back បកក្រោយគ្នាអត់ turn left turn right កែបត់ឆ្វេងបត់ស្ដាំចឹងអានឹងពាក្យថា turn ហ្នឹងយើងបកទៅទៅទៅបកថាបែឬបដូរទិសដៅដល់ពេលបកថាពាក្យថា twist twist នឹង បកថារមួលអ வை ដែលរមួលចូលគ្នា Look at the twins twist and turn មើលកូនភ្លោះទាំងពីរណែកំពុងតែរមួលបាត់បែន Now there twelling a uh, twelling quilt ឥឡូវនេះពួកគេកំពុងតែវល់កំរាព្រមកំរាព្រមវល់មួយ Twisting twelling look at them go រមួលផងវិលផងមើលពួកគេកំពុងតែធ្វើពាក្យថា let uh, look at them go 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 យ៉ាងបោះថាទៅតែកណ្ដាលពេលនេះគាត់ទៅណាតែពួកគាត់នៅតែម្លងនឹងត代តែជាសកម្មភាពពួកគាត់ធ្វើ those twins can really dance អូអឺកុំលួទាំងអស់នេះគឺអាចពិតជាពិតជារួមបានមែនអូ continue The queen is here. មកចាស់ស្ត្រីនៅទីនេះ។ How queried sees. តាមកចាស់ស្ត្រីអីក៏ស្ងៀមស្ងាត់អីយ៉ាងនេះយូណូ queried. Queried នឹងនិយាយបោះថាស្ងៀមស្ងាត់ណា. She, you know, she watching the queried. អឺនាងកំពុងតែមើលមកព្រំនាងនឹងគឺសម្ដៅទៅលើមកចាស់ស្ត្រី. The dwelling queel. ព្រំដែលកំពុងតែវល់. The queen, the queried queen loves the queel. មកចាស់ត្រៃដែលស៊ីមស្កាត់នោះគាត់ស្រឡាញ់ព្រំនោះ and she loves the swelling twins ហើយគាត់ក៏ស្រឡាញ់កូនភលោះដែរកំពុងតែវិលនឹងដែរអញ្ចឹងនេះគឺជាពាក្យមួយចំនួនដែលយើងរៀននៅក្នុងบทចម្រៀងនៅក្នុង section B នេះអ្នកទាំងគ្នាអាចអាននិងស្ដាប់តាម audio CD ដើម្បីបំកាន់ចំណេះដឹងបន្ថែមទៅទៀតនៅក្នុងบทចម្រៀងគេតាំងតែបង្រៀនឲ្យកូនចេះជ្រៀងដើម្បីឲ្យកូនហាត់នៅសម្លេងនឹងការបញ្ចេញ pronunciation កាន់តែច្បាស់នឹងផងដែរ Thank you, everyone. Please let leave review and yeah, do whatever that the best for you. Good luck, everyone.